និងកីឡាករហ្សឺមុកហាម៉ាត់បាទកីឡាកររបស់ប្រទេសប៉ាគីស្ថានចន្ទៈលោកក្តាប់ដៃទាត់ជើងក្រោមមួយអាមិនអាយ៉ាទៅតែមួយឯងពីម្សិលមិញណាអាគេថាអីសីដាច់ឈាននេះតែអីសីដាច់ឈានបាត់អាមួយអ្នកផ្សេងទៅមួយចន្ទៈរឿងហើយអូយមកជើងនេះលាន់ដល់ហើយ បាទណែមកមួយទៀតអេកបោម៉ែអីសេដាច់ឈៀនរបស់សឺមូហាម៉ាត់នេះបាទអាអីសេដាច់ឈៀនប៉ះតែមួយអាគៀងចោលតែណាអាយ៉ាអាយ៉ាអាយ៉ាចូលបាត់ហើយកន្លែងនេះ អូយ Neutral corner. អីសីដាច់ឈាន Neutral corner. បានមកហើយប៉ះចំឈានរបស់បាទឥឡូវលោកលោកលោកគ្រួញ៉ាកដាគាត់ចាប់ផ្ដើមពមៀនបាទបាទសម្រាប់កីឡាកររបស់អូបេគីស្ថានបាទអញ្ចឹង បុគ្គលខៀវបាទលោកអាយ៉ាកដាថាអាចទៅកន្លែងសំគួរបានបាទ បាទលោកលោកស្រីនិងនាងកញ្ញាជាទីមេត្រីឥឡូវនេះបាទខ្ញុំបានជួបជាមួយនឹងគណៈកម្មការវិនិច្ឆ័យលោកបានជម្រាបជូនថាដោយសារតែកីឡាករបុគ្គលខៀវបាទប្រកួតខុសលក្ខខណ្ឌបាទដោយសារតែការទាត់ត្រូវចំបាទបាទតំបន់គ្រោះថ្នាក់គឺបណ្ដាប់ការពារបាទធ្វើឲ្យបង្គោលក្រហមមិនអាចទ្រាំទ្របានទេហើយយើងឃើញឲ្យស្ថានភាពជាក់ស្ដែងហើយទុកពេលវេលារហូតទៅដល់4នាទីឯណោះបាទក្នុងការសម្រួលបាទអញ្ចឹងជ័យជំនះគឺនឹងផ្ដល់ជូនបាទកីឡាករបង្គោលក្រហមធនចន្ទៈ